អត្ថបទសុខភាពនៅក្នុងថ្ងៃនេះសូមជូនផ្លែអាឡឹកអាចផ្ដល់សារធាតុចិញ្ចឹមច្រើនអាឡឹកគឺជាផ្លែឈើសម្បូរជាតិទឹកយ៉ាងច្រើននិងជួយបំបាត់ភាពស្រេកទឹកយ៉ាងលឿននិងមានប្រសិទ្ធភាពរុក្ខជាតិនេះបើទោះបីជាសម្បូរគ្រាប់ច្រើនមែនតែងាយហូបសម្រាប់ជាបង្អែមលាងមាត់ក្រោយពេលបរិភោគអាហាររួចអាឡឹកសម្បូរសារធាតុចិញ្ចឹមជាច្រើនប្រភេទរាប់តាំងពីវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទដែលខ្លួនប្រាណយើងត្រូវការរាល់ថ្ងៃមិនអាចខ្វះបានខាងក្រោមនេះគឺជាសារធាតុចិញ្ចឹមមួយចំនួនទទួលបានពីការបរិភោគផ្លែអាឡឹកទី1គឺប្រភពនៃសារធាតុរ៉ែសំខាន់ៗផ្លែឈើមួយនេះជាប្រភពសារធាតុរ៉ែសំខាន់ៗដូចជាប៉ូតាស្យូមនិងម៉ាញ៉េស្យូមដែលដើរតួនាទីយ៉ាងសំខាន់ដល់ការរក្សាសម្ពាធឈាមឲ្យនៅធម្មតាជួយធ្វើឲ្យសរសៃឈាមមានភាពបត់បែនល្អនិងជួយកាត់បន្ថយសារធាតុកូលេស្តេរ៉ុលមិនល្អវាមានសារៈសំខាន់កាត់បន្ថយហានិភ័យជំងឺទាក់ទងនឹងបេះដូងជាពិសេសបង្ការជំងឺដាច់សរសៃឈាមក្នុងបេះដូងសារធាតុប៉ូតាស្យូមមិនត្រឹមជួយដល់សុខភាពប្រព័ន្ធរបត់ឈាមថែមទាំងដើរតួនាទីយ៉ាងសកម្មលាងសម្អាតសារធាតុពុលនិងកំណកកំទេចកំទីនៅតាមសរសៃឈាមដែលអាចបណ្ដាលឲ្យកើតជាគ្រោះពេលច្រោះនៅតម្រងនោមក្រៅពីការហូបផ្លែអាឡឹកក៏បានធ្វើឲ្យមានការនោមញឹកញាប់ដែលអាចជួយបង្ការដំណើរការច្រោះតម្រងនោមច្រើនជាងមុនល្អសម្រាប់សុខភាពសរីរាង្គមួយនេះ2. ប្រភពនៃវីតាមីន A វីតាមីន A ទទួលបានពីផ្លែឪឡឹករួមចំណែកយ៉ាងសកម្មប្រឆាំងនឹងម៉ូលេគុលសេរីដែលកើតឡើងបណ្ដាលមកពីកត្តាទាំងខាងក្នុងនិងខាងក្រៅដែលអាចធ្វើឲ្យកោសិកាស្បែករងការខូចខាតរចនាសម្ព័ន្ធទ្រង់ទ្រាយជាពិសេសវាជាសារធាតុចាំបាច់បំផុតដែលកោសិការ៉េទីននៃភ្នែកត្រូវការដើម្បីដំណើរការធម្មតាក្នុងការចាប់យកពន្លឺនិងរូបភាពពីខាងក្រៅវីតាមីន A មិនត្រឹមតែជួយបង្កើនល្បឿនផ្សះមុខរបួសស្បែកទេថែមទាំងជាសារធាតុទ្រទ្រង់និងជំរុញការលូតលាស់កោសិកាស្បែកទៀតផង3. ផ្ដល់វីតាមីន Cវីតាមីន C ជាប្រភេទវីតាមីនដែលមានសារៈសំខាន់ជាចាំបាច់សម្រាប់ការពារកោសិកាពីការខូចខាតវាជារួមចំណែករក្សាបរិមាណគ្រាប់ឈាមក្រហមឲ្យនៅថេរការពារជំងឺខ្វះជាតិដែកបន្ថយសម្ពាធឈាមនៅធម្មតាការពារយើងពីជំងឺលើឈាមពង្រឹងប្រព័ន្ធភាពស៊ាំរាងកាយបានយ៉ាងល្អប្រឆាំងនឹងជំងឺផ្សេងៗការពារការបាត់បង់ការចងចាំនិងសតិស្មារតីជាពិសេសវីតាមីននេះល្អណាស់សម្រាប់សុខភាពមាត់ធ្មេញដោយការពារប្រឆាំងទៅនឹងជំងឺអញ្ចាញធ្មេញទី4ប្រភពនៃសារធាតុសរសៃសារធាតុសរសៃបានជួយរំចំណែកយ៉ាងសកម្មនាំយកសារជាតិកូលេស្តេរ៉ុលជាប់តាមប្រព័ន្ធរំលាយអាហារនិងសរសៃឈាមចេញពីក្នុងខ្លួនវាជួយកាត់បន្ថយកូលេស្តេរ៉ុលមិនល្អនិងការសម្រកទម្ងន់ផងដែរការកាត់បន្ថយសារធាតុកូលេស្តេរ៉ុលនេះគឺបានដើរតួនាទីមួយដ៏សំខាន់សម្រាប់កាត់បន្ថយហានិភ័យនៃជំងឺទាក់ទងនឹងបេះដូងសារធាតុសរសៃក៏បានដើរតួនាទីយ៉ាងសំខាន់សម្រាប់សុខភាពនៃប្រព័ន្ធរំលាយអាហារទៀតផងដោយវាជួយដល់ការស្រូបយកនៃសារធាតុចិញ្ចឹមពីចំណីអាហារសម្រួលដល់ការដឹកនាំនៃកាកសំណល់បញ្ចេញចោលទៀតផង